សួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងមើលប្រភេទគោកឡូវិញបងប្អូនហើយគោនេះទីតាំងស្ថិតនៅខាងខេត្តវិសេនុបងប្អូនបាទទោះបីជានៅទីក្រុងក៏គេចិញ្ចឹមគោដែរហើយគោគឺសាច់ធាត់ធាត់ល្អមែនទែនដោយសារតែនៅខាងកំពង់សោមមកយើងហ្នឹងគឺសបោស្មៅវានៅជាប់មាត់សមុទ្រភ្លៀងច្រើនទោះបីជាខែប្រាំងក៏មានភ្លៀងដែរបងប្អូនបាទហើយយើងមើលឥឡូវហ្នឹងគឺខែប្រាំងឡើងក្តៅនៅតាមស្រុកស្រែអីគឺអត់មានទឹកអត់មានស្មៅអីទេប៉ុន្តែនៅកំពង់សោមគឺស្មៅឡើងខៀវតែម្ដងព្រោះដោយសារតែទឹកតែមួយខែមុនហ្នឹងមានភ្លៀងខ្លាំងបងប្អូនតែអញ្ចឹងទៅវាស្មៅដុះឡើងខៀវហើយអ្នកដែលនៅខាងកំពង់សោមគឺការចិញ្ចឹមគោគឺល្អមែនទែនដោយសារតែមានដីលោមានអីច្រើនគេពាត់លបងពាត់អីចោលអញ្ចឹងយើងអាចកាត់យើងអាចប្រឡែងឲ្យស៊ីបានណាអញ្ចឹងអ្នកចិញ្ចឹមគោនៅនេះគឺឱកាសមួយចង់និយាយថាអំណោយផលដែរបងប្អូនគឺល្អយ៉ាងដែរការចិញ្ចឹមគោនៅក្នុងទីក្រុងបាទហើយកំពង់សោមយើងគឺមានស្មៅគឺច្រើនមែនទែនមកទោះបីជាខែប្រាំងក៏មានភ្លៀងមានអីដូចខ្ញុំបាននិយាយអញ្ចឹងហើយយើងមើលគោរបស់គាត់គឺសិតតែគោល្អល្អដែរបងប្អូនបាទនេះខ្ញុំជីកតាមផ្លូវខ្ញុំថតបានទេបងប្អូនហើយខ្ញុំក៏បានជួបម្ចាស់គាត់ដែរហើយគោភាគច្រើនគឺគោគាត់បានគ្រាវហើយជាប្រភេទគោកឡូទេបងប្អូនបាទអញ្ចឹងបងប្អូនដែលបានទស្សនាវីដេអូមួយនេះបាទសូមជួយចុច Subscribe អ្នកមួយផងបងប្អូនបាទដើម្បីជាការលើកទឹកចិត្តមួយដល់ខ្ញុំបាទបន្តផលិតនៅវីដេអូចែកជូនដល់បងប្អូនទាំងអស់គ្នាផងដែរបាទអញ្ចឹងវីដេអូហ្នឹងអត់មានអីច្រើនទេបងប្អូនមានតែប៉ុណ្្នឹងបងប្អូនបាទអរគុណច្រើនជម្រាបលាបាទ